ថាព្រះធម៌នោះជាផ្លូវនោះផ្លូវអាម៉េចព្រះធម៌ជាថ្នាំនោះថ្នាំអាម៉េចព្រះពុទ្ធសាសនាដែលផ្សាយចូលមកនេះមានប្រយោជន៍សំខាន់កុំឲ្យមនុស្សយើងនឹងឯងដើរផ្លូវខុសញោមជឿថាព្រះធម៌នឹងពុទ្ធសាសនាជាថ្នាំព្យាបាលមនុស្សឆ្កួតដែរយើងនិយាយសាមញ្ញឲ្យងាយស្ដាប់ថាមនុស្សឆ្កួតទេណាអ្នកវិកលចរិតអ្នកអីនឹងអាចធ្វើសមាធិអាចជាពីជំងឺបានច្រើននាងបដាចាស្អាតណាស់កូនសេដ្ឋីឆ្លាញ់កម្មករខ្លួនឯងដែលស្អាតដែរកម្មករនោះរៀងសង្ហាមិនចាញ់មហាថែប្រមាណទេធ្វើឲ្យនាងនឹងឆ្លាញ់កម្មករឪនោះដឹងអញ្ចឹងបំបែកចាប់កម្មករវាយធ្វើបាបដោយសេចក្តីឆ្លាញ់ដុតរូលពេកអាណិតខាងសមាជិកខាងប្រុសនឹងខ្លាំងពេកសក់ចិត្តបបួលគ្នារត់រត់ទៅទៅនៅព្រៃសាងវាសនាអនាគតថ្មីនៅក្នុងព្រៃដល់តែខាងសង្គមមន្ទីរតែស្រីមានផ្ទៃពោះគេចង់ទៅខាងម៉ែហើយប្រពន្ធចេះតែទាទៅប្តីមិនឲ្យទៅទៅទៅខ្លាចគេវាយស្លាប់បើហើយតែទៅគ្មានផ្លូវរស់ទេអញទៅទៅដឹងតែស្លាប់ចេះតែបដោះបដៃតែចាំពេលក្រោយចាំពេលក្រោយកូនប្រសូតរួចបាត់កូនក្រោយមួយទៀតទាទៅទៀតនៅតែដោះដៃមិនបានទៅទៀតរហូតបានកូនពីរហើយលើកនេះចង់ទៅមែនតែនប្តីនោះទៅវាលបាត់បាក់ចៃដនពោះចឹកស្លាប់បើហើយទៅនាងនឹងនៅតែ2នាក់3នាក់នឹងកូនកណ្ដោចកណ្ដែងម្នាក់ឯងក្នុងព្រៃមិនដឹងថាបាយមិនដឹងថាទឹកឯណាអង្កាលពីមុនអាងទៅលើប្តីឥឡូវបើប្តីស្លាប់ហើយមានអីទីពឹងត្រូវទៅរត់ទៅរកពុកទៅរកម្ដាយក្រាន់បានបាយហូបចិញ្ចឹមកូនតូចតូចប្រទះទៅដល់កណ្ដាលផ្លូវជួបតលេមួយហើយតលេហ្នឹងវាមិនទាន់មានស្ពានដូចស្ពានព្រែកត្មាក់អញ្ចឹងឯណាដើរលុយទឹកឆ្លងកូនដល់លពីយកមួយទៅដាក់ត្រួយមកខាងមុនទុកកូនមកខាងនៅឯណេះហើយកាលនោះវាមានដាក់កូនបានមួយហើយជាប់ត្រឡោះអានេះត្រឡប់មកវិញចុះមកដល់កណ្ដាលតលេទៅហើយស្រាប់តែមានអាសត្វនោះវាមកឆាបកូននឹងវាឃើញកូននឹងតូចនៅក្រហមល្ងាលអញ្ចឹងផងវាមកឆាបយកទៅស៊ីអីចឹងទៅសត្វខ្លែងសត្វពីដើមធំធំផងចាប់យកចឹងទៅនាងនឹងស្រែកឲ្យខ្លែងនឹងប្រឡែងកូនមកវិញមកលើកដៃស្រែកអាកូននៅត្រ້ອຍមកខាងនោះសមានណាម៉ែហៅឲ្យចុះឃើញលើកដៃចងេងចងាងម៉ែបោះដៃហៅឲ្យខំចុះទៅមានអីលងទឹកភ្លឹបស្លាប់អាកូននោះក៏បាត់អាកូននេះក៏បងទៅអាទាំងអស់ស្លាប់អស់ហើយនៅតែម្ដាយមួយទៅដល់ឯផ្ទះឯនោះទៀតឪពុកម្ដាយនោះត្រូវភ្លើងឆេះផ្ទះស្លាប់អាទាំងអស់គ្នាបាត់អស់ទៅទៀតទ្រព្យសម្បត្តិអស់អាលីងមានអីនៅតែខ្លួនមួយទៅជាលក្ខណៈខូចសតិវិកលចរិតដើរជ្រៀងអលៃអាឡូលែងខ្លាចអីហើយពេលហ្នឹងដើរជ្រៀងដើរស្រែកហើយដោះខោអាវចោលអស់ដើរចេះតែពីទៅដែលយើងហៅសាមញ្ញថាឆ្កួតណាទៅដល់វត្តចេតពុនព្រះអង្គកំពុងសំដែងធម៌គេស្ដាប់ធម៌លន់អញ្ចឹងនាងដើរជ្រៀងដើរអីមកនាងវិសាខាដឹងអញ្ចឹងយកកណាត់ទៅស្លៀកអោយឲ្យនាងចូលមកអង្គុយស្ដាប់ពធយកពធជាទីពឹងទៅនាងអង្គុយពិចារណាស្ដាប់ធម៌យូរយូរយល់ចាក់ធ្លុះដឹងពីការបែកនិរិះព្រាត់ប្រាសដោយតែយើងទាំងអស់គ្នាកើតមកញោមចំណាំមើលទៅឲ្យតែណានាហ៊ានកើតនៅនឹងត្រូវតែហ៊ានស្លាប់ហើយបើហ៊ានតែមានប្តីប្រពន្ធហ៊ានតែមានម៉ែមានឪត្រូវតែមានព្រាត់ដាច់ខាតអានឹងជាលក្ខខណ្ឌធម្មជាតិក្នុងស្រុកមនុស្សកើតមកមានម៉ែមានឪត្រូវតែព្រាត់ហើយយើង
យំស្ដាយព្រាត់គ្នាជាតិនឹងប៉ុន្តែយើងភ្លេចគិតថាយើងពីជាតិមុនមកស្លាប់មកកូនយើងនៅយំមិនទាន់បាត់ផងនោះគិតស្ដាយកូនណែហើយយើងធ្លាប់បែកគ្នានឹងប្រមាណជាតិមកទេនាងពិចារណាយល់ចាក់ធ្លុះក្នុងធម៌ស្វាងរឿងនឹងបានបធរជាទីពឹងទៅជាជំងឺនឹងជំងឺផ្លូវចិត្តរបស់នាងជាទៅសុំព្រះអង្គបួសបានបួសជាបដាចារថេរីទៅញោមមើលឃើញណាអានឹងប្រៀបដូចថាបធរជាបាលមនុស្សមែនលោភៈទោសៈមោហៈជំងឺខ្លាំងកាំងខាងអំណាចមិនខ្លាចអីទាំងអស់ហ៊ានវាយហ៊ានដុំហ៊ានកាប់ហ៊ានចាក់ជាមនុស្សកាចអាចព្យាបាលឲ្យទន់បានបើយើងយកច្បាប់ទៅដាច់សេះយកសេះតាមទៅអានឹងគំនុំនៃការសងសឹកភ្លើងទល់នឹងភ្លើងរីឯបធរនេះជាឧបករណ៍មួយទៅធ្វើឲ្យមនុស្សដែលឆេវឆាវសាហាវខូខើទៅជាទន់ទោបានអង្គលីមីលចង់ខ្លាំងចង់ប៉ាកែណាស់អ្នកចំណានឈ្នានេះគេបញ្ញុះគេបច្ចេះថាឲ្យរោមរៀមដៃមនុស្សសម្លាប់មនុស្សឲ្យបាន1000អ្នកយកមរៀមដៃមកចាំគេប្រសិទ្ធីឲ្យទៅជាអ្នកខ្លាំងប៉ាកែហេតុតែលោកលុនចង់ឲ្យខ្លួនឯងខ្លាំងប៉ាកែដើរកាប់មនុស្សសម្លាប់ឥតត្រាប្រណីកាប់កាប់បាន999ហើយខ្វះមួយរោមបានសោះម្ដាយឃើញកូនដើរធ្វើអំពើបាបអ្នកស្រុករត់លាន់មកខាត់កូនមោកលៀនដេញកាប់ម្ដាយចៃដនប្រពុតយាងមកតាមផ្លូវនឹងអ្នកស្រុកខាត់ថាសាមណៈគូដំកំទៅព្រះអង្គអង្គលីមៀលនៅនោះតើទៅជួបចៅអង្គលីមៀលគេសម្លាប់ព្រះអង្គឥឡូវហើយកំទៅហឹងតថាគតរត់ទៅមុខអង្គលីមៀលឯតាថាព្រះអង្គអើយគេកាប់មនុស្សយកម្រាមដៃទៅព្រះអង្គទៅខ្លាចគេកាប់ព្រះអង្គកំទៅថាតថាគតរត់ទៅអង្គលីមៀលនឹងហ่ะបានព្រះអង្គទៅខាត់ទៅជួបព្រះអង្គដេញកាប់ព្រះអង្គហ្មងកាប់វត្តអាដាវនឹងវាមិនដល់ខ្លួនព្រះអង្គសោះនៅខ្វះមិនទីទៀតរត់មកជាហ៊ានទៀតទៅកាប់វត្តព្រះអង្គមិនដែលទៅទីទៀតជាស្រែកទៅសាមណៈឈប់ព្រះអង្គថាថាគុតឈប់ហើយនៅទៅអង្គលីមៀលតែមិនទាន់ឈប់ឯណោះបោះជំហានលោតមកទំហឹងមកកាប់វត្តនឹកថាត្រូវខុសនឹកខ្សលមិនទីទៀតចេះតែពីរត់រត់រត់ទៅបន្តិចបន្តិចអានឹងវាដូចតែនេះសម ாய் ខំកតុយមន់ណាណាអាត្មាមើលសម ாய் ខំកតុយមន់វាងាកមករកចឹកសម ாய் ដល់តែងាកមកវានៅចិត្តដល់ចិត្តដល់កតុយវាមើលអត់ទាន់ឃើញអញ្ចឹងវានឹកស្មានថាឈានទៅមិនតិចទៀតដល់ដល់ហើយវាឈានជើងទៅកតុយមកតាមដែរឈានជើងទៅបន្តិចកតុយមកបន្តិចដែរឈានជើងទៅបន្តិចកតុយមកបន្តិចដែរវិលតែមកព្រឹកអាត្មាជាអាឈ្មោះជើងមន់ហ្នឹងមិនបានវាវិលរហេតផលដឹងសម ாய் ខំកតុយឥឡូវអញ្ចឹងដេញដេញនឹងដេញមិនចិត្តបីយូចចង់ធ្លាក់អណ្ដាតណាញោមរត់ដេញព្រះហ្នឹងហត់កខូព្រះអង្គអណ្ដែតទៅអំពើអំពើទៅឯងរត់ហត់កខូកាប់មិនត្រូវសោះចិត្តតែស្រែកថាសាមណៈឈប់ថាតថាគតឈប់ហើយនៅតែអង្គលីមានតែតែមិនទាន់ឈប់ឈប់អាម៉េចបើនៅតែទៅអញ្ចឹងហ៎ថាតថាគតនឹងឈប់កាប់ឈប់សម្លាប់ហើយឈប់ធ្វើអំពើបាបឈប់ចង់មានឈប់ចង់បានឈប់ចង់កេងក្អាងកាងអំណាចទៀតហើយពីព្រោះវាជាបច្ច័យឲ្យយើងរងទុក្ខក្នុងវាលវដ្តសង្សារថ្ងៃនេះឈ្នះថ្ងៃក្រោយចាញ់វាយទុក្ខលំបាកយ៉ាយ៉ាប់យើងត្រូវរងទទួលទាំងអស់ឥឡូវព្រះអង្គឈប់អំពីអំពើបាបកម្មទាំងនឹងចង់មានធ្វើអីទៀតបើព្រះអង្គជាស្ដេចរត់ចោលនឹងទ្របទៅបួសទៀតផងនោះដល់អញ្ចឹងបានថាតថាគតឈប់ហើយឈប់ធ្វើអំពើបាបទាំងអស់ហ្នឹងនៅតែអង្គលីមៀលតាធ្វើអំពើបាបអាហ្នឹងសម្រាប់ទៅនរកទៅប្រែតណាញោម
បាទឯនេះភញាក់ខ្លួនថាអូមែនអញសាងកម្មសាងអំពើអាក្រក់ទៅនរកទៅប្រេតឡើងមកមនុស្សវិញមកតែគេដេញកាប់អញអញ្ចឹងហ៎ហើយកាប់គេអស់1000នាក់គេលោតែម្នាក់គេសង500ជាតិតម្រ1000នាក់អញត្រូវគេកាប់ប្រមាណ1000ប្រមាណ10000ជាតិទៅក្បត់ដាវចោលថ្វាយអង្គមព្រះអង្គសំបុះដែរណែញោមឃើញដែរដោយសារបធរជួយទេឃើញដែរឆ្នាំនឹងប៉កែតាបើកុំចុងនឹងទៅកាប់ឯណាទេមិនស្រួលរត់មកដល់ព្រែកជូកកាប់អ្នកព្រែកជូករត់ពេញនឹងទេក៏មិនដឹងថាលេងញោមនោះជំនាន់នោះមិនដឹងព្រែកជូកយើងនៅឯណាផងមិនស្រួលបាតតលេទេណែបាតតលេទេកន្លែងនឹងធ្លាប់មានអនុសាវរីយ៍ផ្អែមល្ហែមជូចត់ដែរណែញោមជំនាន់79ដូចជាលឺក្ដុំក្ដាំងខ្លាំងម្ដុំហ្នឹងម្ដុំប្រងផ្នោការហ្នឹងសមរភូមិមួយដែរតាហើយពីជំនាន់មុនហ្នឹងទៀតជំនាន់កាប់ដាវជំនាន់អាចារ្យយីវាយគ្នាពេញហ្នឹងហ្មងក្នុងបឹងវាលសណាបវាលអីហ្នឹងសិតកន្លែងអាចារ្យយីលាក់ខ្លួនជំនាន់អិសរៈណាកន្លែងនេះសិតអស់យ៉ាងអញ្ចឹងញាតិញោមឆ្លងកាត់ច្រើនជំនាន់មកហើយដល់តែធ្លាប់ឆ្លងកាត់ច្រើនចំនួនមកហើយបានយើងភញាក់ខ្លួនដឹងថាណែដែលយើងនៅរស់ប៉ុណ្ណឹងដោយសារបុណ្យជួយទេអ្នកដែលមានអាយុតំណាលបាលយើងគេស្លាប់ចោលយើងអស់ទៅហើយមិនក៏យើងនៅរស់ហូបបាយជាមួយយកសបកក្រុមធ្វើស្លាព្រាក៏មានហូបទឹកធ្លុកគោធ្លុកកបីក៏មានស្លឹករាំងស្លឹកអីណាចេះតែបេះហូបចេះតែរស់ហើយអត់មានពីណាមហារិទ្ធិកាពះពវៀនថ្លើមប្រមាទអីអត់សោះចេះតែរស់ទល់ថ្ងៃហ្នឹងអ្នកដែលខ្វះបុណ្យនឹងចំណីអាហារសិតតែរបស់ថ្លៃប៉ុណ្ណាអូស្លាប់បាត់អស់ចោលយើងទៅដល់ហើយអញ្ចឹងយើងរស់ថ្ងៃហ្នឹងដោយសារបុណ្យដោយសារបធរជួយជីវិតយើងបធរជាឆ្នាំសម្រាប់ការពារក្នុងពេលមានភ័យអាសន្នមានសង្គ្រាមណានាមានធននៅក្នុងរស់ហើយមនុស្សណាដែលគេថែអាសានៅនឹងបានគេថែទៅមនុស្សណាដែលទេវតាប្របាក់ថែតិចគៀចេញកំឲ្យនៅនឹងគៀចុះគៀឡើងដាក់ដល់កោះហាវ៉ៃនោះទៅឲ្យឆ្ងាយបន្តិចណាសណ្ដប់អញ្ចឹងណានឹងឲ្យគេថែអាសាគេការពារអ្នកមានបុណ្យដោយសារបធរញូមកនិយាយពីឆ្នាំក្តៅប៉ាកែលើសប៉ារ៉ាសេតាមុលទៀតប៉ារ៉ាសេតាមុលអាសប្រូស្រូវ៉ាសុលថៃឌីណុលអាត់វីឡាស្ពីរីនគីនីនគីនីហ្វុងរីនីហ្វុងឬក៏ស្ដៅបុកយកទឹកឬក៏ប្រក់ផ្លែហ្នឹងថាឆ្នាំតិចប៉ាកែអាមេរិកដីផ្លៃកបាញ់តកោងកោងកាញ់កលាញ់ធ្ងន់ប៉ុន្តែញោមចាំមើលណាឆ្នាំបធរហ្នឹងតិចខ្លាំងលើសនឹងទៀតអាជាតសត្រូវទៅសែបគប់ជាមួយនឹងទេវតាទេវតាបញ្ញុះឲ្យសម្លាប់ឪយករាជទាញដាវទៅរកកាប់ឪសេនាគេខាត់ជាប់យកទៅថ្វាយស្ដេចពំពិសាសួរថាណែឯងមកកាប់យើងធ្វើអីថាចង់បានរាជសម្បត្តិបែកទីយើងលើកឲ្យណែឯងសោយរាជតែមកបានឡើងសោយរាជជាស្ដេចទៅប្រាប់ដល់បងធំបងធំទេវតាឥឡូវបានហើយបានធ្វើស្ដេចហើយឥឡូវហ្នឹងទេវតាថាពីស្គរយកចចកដាក់ក្នុងស្គរវាគ្មានទៅនៅទេបុកធ្លាយស្បែកនឹងបាល់បាត់ឡូវហើយឲ្យធ្វើស្ដេចនឹងຕົកព្រាជាឲ្យនៅបន្តិចទៀតថាឲ្យមហារាជនៅក្មេងនៅតូចកម្មការងារមកដកយកវិញឥឡូវហើយតលសម្លាប់ឯហើយទៅមនុស្សឥឡូវអាយុខ្លីនៅមិនស្រួលអត់រាជឯណោះលឺចឹងមិនបាច់សម្លាប់ដោយដាវឯណោះមិនបាច់ទេប្រងអត់បាយដាក់គុកងងឹតចាប់ឲ្យខ្លួនឯងទៅចូលក្នុងគុកងងឹតប្រងអត់បាយអគ្គមហេសីអាណិតពេកដាំបាយយកទៅឲ្យអាមាត្យសេនាគេតាមដានដឹងគេលែងឲ្យយកបាយចូលទៅអណិតប្តីពេកប្តីឃ្លានបាយធ្វើមុខមហើតមហើតអណិតណាស់នៅក្នុងគុកងងឹតដាំបាយលាក់ភ្នួងសក់ចូលទៅចេញឲ្យហូប
យូយូគេតាមដានដឹងទៀតគេលែងឲ្យពាក់ភ្នួងសក់ចូលទៅទៀតនឹងធ្វើម៉េចចង់យកបាយប្តីដាក់លាក់បាយក្នុងស្បែកជើងដឹងបានប្រមាណទេដាក់ទៅហើយហេតុតែអាណិតដល់គេតាមដានហ្នឹងគេឆែកយកអាស្បែកជើងហ្នឹងមិនឲ្យចូលទៅទៀតនឹងធ្វើម៉េចដាំបាយឲ្យរាវក៏ផ្លោករស់បួនឲ្យរាវខាត់ដោយប្របលលៀបពេញខ្លួនរួចទៅដប់ទៅចូលទៅឲនឲ្យប្របាត់ពមិសាឲនលិតទៅបានរសជាតិអាហារខ្លះកុំឲ្យស្លាប់គេតាមដានមើលថាម៉េចក៏ប្របអង្គព្រមស្លាប់សោះផងអត់បាយហើយអូមកពីអញ្ចឹងតាបិទលែងឲ្យចូលលែងឲ្យប្រមាតដាទៅជួបមិនខ្ចីស្លាប់នៅតែដើរជាក្រុមចោះឡើងដឹងថាម៉េចក៏មិនស្លាប់នៅតែដើរជាក្រុមបើចឹងក៏មកឲ្យដើរកើតយកកបិតកោទៅអាបាតជើងហើយពួកអ្នកជាងកោទៅចាប់ប្របាត់ពំវិសាយកកបិតកោអាបាតជើងចេញឈាមល្ងាលឈឺអញោមឈឺឈឺហូរឈាមកខ្លាក់ប៉ណ្ណឹងហើយបបអំបិលឲ្យម៉ត់យកមកប្រឡាក់ទៀតអូញ័រដូចកង្កែបផ្សាដាក់ជាមួយប្រេងល្ងទៀតហើយប៉ណ្ណឹងហើយថាឲ្យទៅស្ងៀមអត់ទេយកអស់កគីអាខ្លឹមយកមកដុតឲ្យងើកកុលយកទៅឆ្អើឆ្អើឆ្អិនជើងនៅសាច់ខ្លួននៅឆៅជើងឆ្អិនមានទៅប្របាក់រស់ណាមានទៅស្រួលរស់ឯណាញោមញ័រតាត្រីតាត្រឹកប្របាក់ណាអាម៉ាតអ្នកទៅឆ្អើឲ្យទៅចាប់នឹងយំបដើអីបដើព្រះអង្គឲ្យខ្ញុំព្រះអង្គដឹងថាឈឺណាប៉ណ្ណឹងដឹងធ្វើម៉េចបើមិនធ្វើទៅវាមានទោសព្រះជាបញ្ជាហើយថាណែឯងផ្គាប់ចិត្តស្ដាច់ណែឯងធ្វើទៅកុំខ្លាចធ្វើទៅឲ្យតែណែឯងសុខគេអាបាតជើងមកទ្រាំលែងបានដល់ថ្ងៃស្លាប់ស្លាប់យ៉ាងវេទនានៅក្នុងគុកងងឹតថាមិនឲ្យបាយហូបឯឲ្យស្លាប់ញោមមើលឪពុកខ្លួនឯងថ្ងៃស្លាប់ហ្នឹងអាមាតមួយមកទូលថាបបិទ្ធព្រះសមិទ្ធិទេពព្រះជាបុត្រព្រះអង្គប្រសូតហើយអីនោះលឺថាមានកូនអញមានកូនអូយត្រេកអររំភើបអូយស្រឡាញ់កូនណាស់ត្រាប់តែនឹកឃើញថាអើកាលពីឪពុកអញបានអញមកដំបូងគាត់រំភើបអញ្ចឹងដែរយ៉ាងគាត់ស្រឡាញ់អញ្ចឹងដែរយ៉ាងញោមមកនឹកប៉ុណ្ណឹងអូយប្រហែលជាឪអញស្រឡាញ់អញដែរទៅរកមើលឪសិនប្រាប់តាម៉ាតមួយទូលក្បែរគេថាព្រះអង្គព្រះវររាជបិតាចូលទីវង្គតទៅហើយគ្រាន់តែសេចក្តីនឹងលឺផ្ទប់គ្នាសន្លប់តោងញោមសន្លប់បាត់ស្មារតីម្ដងជាពីរដងងើបឡើងរត់ចូលទៅក្នុងគុកងងឹតឃើញម្ដាយកំពុងតយំអោបសាកសពកូនរត់ចូលទៅម្ដាយងាកមកទឹកភ្នែកជោកពេញមុខយំលាហាមទឹកភ្នែកហូរក៏ខ្លាក់ថាកូនឯងគួរតែសប្បាយកូនឯងរីករាយទៅកូនឯងត្រេកអរទៅកូនបំណងរបស់កូនបានសម្រេចហើយកូនឯងដឹងទេកាលកូនឯងនៅតូចឪពុកកូនឯងស្រឡាញ់កូនឯងណាស់ថ្នាក់ថ្នមបីបងប្អូនកូនឯងនោមជុះដាក់យ៉ាងណាក៏គាត់នៅតែស្រឡាញ់សង្ឃឹមថាបានកូនឯងនឹងជាដួងព្រលឹងជាកៅប្រឡោករបស់លោកលោកស្រឡាញ់កូនឯងណាស់ដូចភ្នែកត្រចៀកច្រមុះរបស់លោកសង្ឃឹមថាបានកូនឯងជាទីពឹងជាទីពាក់ឥឡូវនេះល្មមឲ្យកូនឯងបានរៀបសម្បត្តិប៉ុណ្ណឹងហើយកូនឯងមិនសុខចិត្តកូនឯងសម្លាប់ឪពុកស្លាប់យ៉ាងវេទនាហើយឥឡូវកូនឯងបានជោគជ័យហើយបានសម្រេចកូនឯងសប្បាយទៅកូនឯងគួរតែសប្បាយបានទៅលើអាពាកនឹងឡើងមកទៀតដូចក៏យកភ្លើងទៅដុតទាំងរស់ញោមក្តៅនឹងផ្ទះនឹងតែងដឹងថាអញខុសធ្ងន់ណាស់ខុសមែនទែនយំអោបសាកសពនឹងចាប់ពីពេលនឹងមកសម្រានមិនលក់បក់មិនលះហើយនៅមិនសំណុកធ្វើអាម៉េចក៏ធ្វើអីកើតតែតបប្រមល់ក្តៅមុខក្តៅមាត់ស្ពឹកមាត់ក្តៅក្នុងខ្លួនផ្ទះនឹងតែងប្រមល់ហើយអោះគ្រូមុនអាគមអមអាមក្តាមដុតក្តាមឆាយណាបកកែឆ្នាំបកកែអីណាយកមកជួយប្រសាទអត់សាពេលនៅតែក្តៅនឹងផ្ទះនឹងតែងម៉ោង9យប់ប្រជុំអស់មហាមន្ត្រីឲ្យដើររមើលគ្រូណាបកកែឲ្យមកជួយខ្ញុំផងខ្ញុំពិបាករស់នៅណាស់វាក្តៅនឹងផ្ទះនឹងតែងបឹកបដិសារីវាដុតរួលខ្ញុំឲ្យខ្ញុំនឹងក្តៅក្នុងចិត្តគិតអីមិនចេញមានឯណាពេទ្យវេជ្ជកោមារពតធ្លាប់ចូលទៅមើលប្រពុតបានដឹងមានតែប្រពុតទេជួយបាន
បានទៅយាងពពុទ្ធឲ្យជួយទៅបានព្រះអង្គសំដែងធម៌ឲ្យស្ដាប់បានមានព្រះធម៌យកព្រះធម៌ជាទីពឹងថ្វាយខ្លួនជាឧបាសកចាប់ពីពេលនេះទៅទំនុកបម្រុងពុទ្ធសាសនាថយទោសញោមទោសត្រូវធ្លាក់ដល់អវិជ័យមកត្រឹមលោហៈកំភីនរៈថយទោសបានតិចចិត្តឡើងវិញឃើញណាដោយសារព្រះធម៌ជាឆ្នាំតិចបកែជាងបារាទៀតនោះរួចដល់តែពេលចឹងបានជាអនាថបណ្ឌកសេដ្ឋីជួលកូនឲ្យទៅស្ដាប់ធម៌ឲ្យតែកូនទៅស្ដាប់ធម៌អស់លុយប្រមាណក៏ឲ្យដែរជួលឲ្យកូនទៅស្ដាប់នឹកថាថ្ងៃណាមួយវាយល់ដល់ចឹងចេះតែជួលកូនឲ្យទៅស្ដាប់អាកូននោះគឺមិនទៅស្ដាប់យកបុណ្យឯងស្ដាប់យកទៅលុយនឹងអង្គុយឲ្យទាំងដល់ម៉ោងអាងយកលុយណាដល់ថ្ងៃមួយស្ដាប់ស្ដាប់យល់ធម៌ដល់តែយល់ធម៌លែងយកលុយណែគេលែងយកលុយហើយនាងក៏ជត់តារាខ្នងកោមមកវិជិត្រមុនធ្វើតម្រាប់តាមលោកកោមកោមរហូតកោម500ជាតិខ្ញុំបង្រើគេមកពីឯងនឹងប្រើទៅអ្នកមានសិលអត់គោរពដល់តែមកកើតជាខ្ញុំបង្រើគេគេប្រើឲ្យទៅទិញផ្កាលួចកេងលុយគេរាល់ថ្ងៃឧបមាដូចថាអ្នកនៅអាមេរិកចឹងទៅផ្ញើលុយមកឲ្យទិញសាដកធ្វើបុណ្យណាអា1 60,000ទិញទៅទិញអា 20,000 ទៅវានៅសល់ច្រើនមានខ្លះគេបន្ទោសទៀតហេតើមុនលោកអីដល់ម្ពិញហ៎លោកនៅម្ពិញជីឡានជីអីមកឆ្ងាយពិបាកប្រគិនទៅហុយលោកច្រើនណាស់មុនលោកនៅចិត្តចិត្តនេះទៅអស់តែ 4-10,000 វាមិនស្រួលខ្លះគេថាចេះទៀតដល់ឲ្យវាមិនបានលោកម្ពិញទៅម្ចាស់បុណ្យនៅអាមេរិកនោះគេមិនពេញចិត្តទៅទៀតណែអានេះជួនកាលវាគោលបំណងអញ្ចឹងណាអ្នកម្ចាស់បុណ្យថានេះឲ្យទិញអាឆ្នាំងប៉ុណ្ណេះអាក្អមប៉ុណ្ណេះអាភួយប៉ុណ្ណេះប្រឡងប៉ុណ្ណេះអានឹងហេតុទៅវាកេងលុយខ្លះអញ្ចឹងទៅមិនបាច់ទេទិញអានតិចទូចនេះទៅបានណាដាក់ចិត្តទៅចងទៅមើលលើឃើញធំហ្នឹងដល់តែថតរូបទៅគេឃើញតូចគេអន់ចិត្តអញ្ចឹងទៅទៀតដែរអានឹងវាមានអាដែងចិត្តខូចនៅក្នុងចិត្តអញ្ចឹងតលពធអាជួយបានធ្វើឲ្យមនុស្សត្រង់បានហើយបើសិនជាយកតែច្បាប់ដាក់ពីខាងក្រៅតែមិនចូលទៅពជាពីក្នុងឯងដូចឡានអញ្ចឹងមកកាច់ពីខាងក្រៅវាមិនលឿនដូចចូលកាច់ពីក្នុងឯងចូលទៅចាប់ពវលហ្មងបានម៉ាស៊ីនវាពជាទៅស្រួលចឹងបានជានាងនឹងកេងលុយរហូតគេឲ្យទៅទិញផ្កាកេងរហូតកេងថ្ងៃមួយលឺតែគេស្ដាប់ធម៌ហ្នឹងទៅស្ដាប់មើលលោកទេសហ្នឹងអាម៉េចស្រាប់តែស្ដាប់យល់អូអញលួចគេហ្នឹងកំពុងតែសាងកម្មអាក្រក់តាអញជាតិនឹងខ្ញុំគេផងជាតិនឹងកោមផងមកពីកម្មពៀពីមុនមកធ្វើបាបហើយឥឡូវខ្ញុំគេប៉ុណ្ណឹងកោមប៉ុណ្ណឹងហើយមកលួចគេបន្តទៀតអញនឹងខ្ញុំគេប្រមាណលៀនជាតិទៀតទេនេះជាតិក្រោយនៅរោគប្រែតហើយកើតជាមនុស្សរោស៊ីអេងទីញទួចវលខាតវលគេបោកទឹកលិចភ្លើងឆេះអូអញកំពុងសាងកម្មអាក្រក់តើភញាក់ខ្លួនព្រឺតលែងលួចលែងកេងត្រង់របស់ណាត្រូវគេឲ្យយើងបាត់យើងយករបស់ណាគេមិនឲ្យអត់យកលុយទៅទិញផ្កាទាំងអស់ស្ដាប់ធម៌សម្រាប់មគ្គផលដល់សោតតាត្រឡប់មកវិញជាវាយស្រីឆ្ងល់លុយមិនក៏បានផ្កាយច្រើនម៉េចលុយឲ្យប្រហែលរាល់ថ្ងៃដែរមិនក៏បានផ្កាយច្រើនម្លេះហើយមិនក៏នាងញញឹមស្រស់មែនថ្ងៃហ្នឹងនាងថារាល់ថ្ងៃលួចថ្ងៃហ្នឹងអត់លួចទេហេមិនចឹងបានស្ដាប់ធម៌បានអញ្ញឹមស្រស់ធម៌ហ្នឹងមិនក៏ធ្វើឲ្យនាងលែងលួចបានតែមិនក៏ធ្វើឲ្យនាងអញ្ញឹមស្រស់បានមើលសំដែងញឹមស្ដាប់តិចមើលអូមិនបានទេនាងតដាក់ក្រែខ្ញុំខ្ពស់ជាងបានសំដែងពួកគ្រប់ធម៌ថាកែចង់ស្ដាប់ធម៌ដាក់ក្រែឲ្យជីវាយអ្នកដាក់ក្រែឲ្យកូនកលីឡើងអង្គុយឲ្យខ្លួនឯងអង្គុយស្ដាប់ខាងក្រោមនាងនឹងសំដែងឲ្យស្ដាប់បានយល់ចាក់ធ្លុះដឹងថាអូយើងទាំងអស់គ្នាកើតជាមនុស្សនឹងអាស្រ័យមានបុណ្យអញ្ចឹងរួមគ្នាធ្វើអំពើល្អប្រយោជន៍កើតជាមនុស្សទៀតញោមមើលឃើញណា
ដោយសារតែព្រះធម៌ជួយបង្វែរបើក៏មិនចឹងមិនដឹងថានរកប្រែតប្រមាណលានជាតិទេរឿងប្រភេទនឹងច្រើនណាស់បានគេគោរពជឿពុទ្ធសាសនាគេយកព្រះធម៌នឹងជាប្រទីបបំភ្លឺផ្លូវជាថ្នាំជាឱសថសម្រាប់ការពារចឹងឯងបើប្រគុណម្ចាស់មានវិបត្តិផ្លូវចិត្តរកធម៌ទីពឹងដែរទៅសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបើឆ្លាតអញ្ចឹងអីទេចាំលប់ទៅវិញយកទៅចូលប៉ុះរមងញោមឆ្លាតណាស់ឆ្លោយឲ្យរੂលើករឿងមកបបជាអញ្ចឹងពធរហ្នឹងមានតម្លៃជាឱសថសម្រាប់ព្យាបាលរោគផ្លូវចិត្តបើសិនជាញោមណាមានរោគផ្លូវចិត្តយកពធរព្យាបាលអាហ្នឹងជាបើសិនជារោគផ្លូវកាយយើងប្រើថ្នាំបច្ចុប្បន្នថ្នាំពេទ្យក្តីថ្នាំខ្មែរក្តីយើងយកមកលេបយកមកដាំផឹកអីទៅវាបាត់ប៉ុន្តែដល់ទៅពេលយើងកើតរោគផ្លូវចិត្តតើតើយកពធរហ្នឹងមកព្យាបាលទើបអាចជាមើលញាតិញោមមើលដូចជានាងពហុបតិកាថេរីដែលជាមានកូនស្រីនិងកូនប្រុសច្រើនណោះកូនហ្នឹងកាលដែលនៅក្នុងគ្រួសាររបស់នាងហ្នឹងដឹងគុណម្ដាយប៉ុន្តែទៅពេលរៀបការអស់ទៅចែកទ្រព្យសម្បត្តិឲ្យអស់ទៅបែរជាមានគំនិតគិតចង់មានចង់បានរៀងរៀងខ្លួនភ្លេចម្ដាយម្ដាយទៅលែងកូនមួយបាន4 5ថ្ងៃឲ្យគេធុញទៅកូនមួយទៀតកូនមួយធុញកូន2ធុញរហូតទៅដល់កូនបើគេធុញទាំងអស់ម្ដាយនឹងកើតទុកតែហ្មងអើអញឲ្យអញកាលពីមុនជឿជាក់គេខំចែកទ្រព្យសម្បត្តិឲ្យអស់ឥឡូវនេះគ្មានអីទីពឹងទេណ៎ហើយកូនគេមិនដឹងគុណអញទៅសម្លាប់ខ្លួនតែហ្មងទៅប៉ុន្តែមុននឹងសម្លាប់ខ្លួននឹងហេតុតែឧបនិស្ស័យមាននឹកឃើញប្រពុតតែហ្មងហេមុននឹងទៅមុននឹងស្លាប់ទៅស្ដាប់ធម៌ប្រពុតបន្តិចសិននៅពេលដែលបានទៅវត្តជាតពុនស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងបានជ្រះថ្លាសម្រាប់បុណ្យកុសលសម្រាប់ធម៌អរហត្តផលអញ្ចឹងបានជាប្រពុតទ្រង់សម្ដែងចេះថាយោចៈវះសៈសតាំងជីវេអបាសង្ឃធម្មមុតតមង្ឯកាហង្ជីវិតាំងសិយោបាសៈតោធម្មមុតតមង្ឃបុគ្គលណាមិនបានឃើញធម៌ដ៏ឧត្តមគាត់បីរស់នៅដល់100ឆ្នាំមិនប្រសើរទេឯការរស់នៅមួយថ្ងៃរបស់បុគ្គលដែលបានឃើញធម៌បុគ្គលនោះប្រសើរជាងការរស់នៅ100ឆ្នាំរបស់បុគ្គលដែលមិនបានឃើញធម៌ឃើញទេអញ្ចឹងតម្លៃរបស់មនុស្សយើងដែលរស់នៅនឹងអាស្រ័យដោយសារធម៌តើអត់មានធម៌គ្រប់គ្រងក្នុងខ្លួនទេសូម្បីរស់យូរយ៉ាងណាក៏អត់មានខ្លឹមសារអត់មានប្រយោជន៍អត់មានតម្លៃអីដែរហ្នឹងវាអញ្ចឹងញោមមើលដូចនាងកូតមីដែលមានកូនមួយដែរនោះស្រឡាញ់អើយស្រឡាញ់កូនហ្នឹងវាជួនជាកូននឹងអាយុខ្លីយ៉ាងទៀតកើតមិនទាន់បានប្រមាណតៃស្មឹងបាត់កូនអាម្ដាយនឹងស្រឡាញ់កូនពេកក៏កើតទុកដើរយំដើរពរនឹងរត់គ្រូពេទ្យណាព្យាបាលកូនឲ្យជាដើរដើរទៅទៅជួបប្រពុតត្រង់សំដាយថាហើយចុះនាងឯងទៅអំពេកូនទៅឲ្យបាយឲ្យកូននឹងស៊ីទៅមិនរស់កូននឹងស្លាប់ហើយតែកូនខ្ញុំនឹងមិនទាន់ស្លាប់ទេព្រះអង្គជួយព្យាបាលឲ្យផងនាងនឹងចង់ឈួតនៅពេលនោះព្រះអង្គប្រើវិធីថានាងបើសិនជាចង់ឲ្យតថាគតព្យាបាលកូននឹងតើតែនាងឯងទៅរកនៅក្របលងក្របស្បៃអំពីផ្ទះណាដែលមិនមានមនុស្សស្លាប់នាងនឹងដើររកពីផ្ទះមួយទៅផ្ទះមួយពីផ្ទះមួយទៅផ្ទះមួយឃើញសត្វតែអ្នកស្លាប់ទាំងអស់បាននាងពិចារណាឃើញធម៌រមងអោប្រពុតប្រៅឧបាយយ៉ាងនេះដើម្បីបំភ្លឺអញ្ញតាសត្វលោកទាំងអស់ដែលកើតមកមិនមានគ្រួសារណាមួយមិនមានគ្រួសារណាមួយដែលគេចផុតអំពីសេចក្តីស្លាប់ទេអញ្ចឹងកូនអញក៏ស្លាប់អញ្ចឹងអញក៏ស្លាប់ដែរដូច្នេះយល់ឲ្យភ្លឺច្បាស់លែងកើតទុកណែអញ្ចឹងព្រះធម៌នឹងជួយផ្សារជួយជាឱសថសម្រាប់ជាបាននៅរោគផ្លូវចិត្តបានយ៉ាងហ្នឹង
អញ្ចឹងបានជាអនុថែអភិបាលឲ្យរੂអញ្ចឹងណាញោមអញ្ចឹងយកញោមយកច្បាស់ហើយអញ្ចឹងបានជាក្នុងពេលនេះញោមញាតពុទ្ធបរិស័ទទាំងអស់លះទាំងពេលវេលានិងលុយកាក់ប្រពធ្វើបុណ្យក្នុងពេលនេះដោយសារយល់ថាបុណ្យនឹងមានតម្លៃសម្រាប់ខ្លួនក្រៅអំពីបុណ្យកុសលអត់មានតម្លៃទេអញ្ចឹងព្រះធម៌មានតម្លៃព្រះពុទ្ធសាសនាមានតម្លៃអញ្ចឹងខ្ញុំកណាឆ្ងល់បន្ថែមតិចទៀតអនុថែឆ្ងល់អញ្ចេះថាព្រះពុទ្ធសាសនាបើជាបតិផងជាអសត់ផងអញ្ចឹងតើសត្វលោកត្រូវប្រតិបត្តិត្រូវរៀបចំជីវិតរបស់ខ្លួននឹងដូចមួយដេចខ្លះទៅអនុថែសូមវិសัจជនីគេឆ្លោយត្រូវសត្វតយគេទៅចូលប៉ោះថាត្រឡប់ទៅវិញយកអាត្មាចូលប៉ោះហើយអាត្មានឹងមានទោសអីទៅយកចូលប៉ោះនោះមិនចូលលេបើចង់ចូលចូលខ្លួនព្រះអង្គចុះញោមអើយមានកម្មវិធីបិណ្ឌបាតដែរឬអត់អាចនៅសំដែងបានទៀតឬក៏អត់ទេមើលមុខយាយតាផងប្រគុណម្ចាស់មើលមុខមើលមាត់ជួនកាលយើងដែលមកអញ្ចឹងទៅគេធុញគេថប់គេមិនថាបើគេចេះថាសម្លឹងនាឡិកាសញ្ញាថាគេឲ្យយើងឆាប់ចប់ជួនកាលគេធុញគេថប់យាយធុញថប់គាត់មិនថាបើគាត់ចេះថាបថយប្រអប់ស្លាសញ្ញាគេតឿនថាឲ្យឆាប់ចប់យើងមកផ្ទះគេមុនពេលមកទាន់ពេលគេហូបបាយណាបើគេហៅឲ្យហូបបាយឲ្យខំអត់ព្រោះអង្គគេច្រកវាមានកំណត់ឲ្យល្មមតែមាត់កូនចៅគេបើឯងចូលផងក្រែងវាខ្វះមិនឆ្អែតម្ចាស់ផ្ទះក្រែងគេខ្សឹបជេរគេហៅជាជាងមាត់ទំនេរបើយើងថាទេវាណាគេខឹងដោយយាយតាចេះថាមិនអីទេមិនអីទេអញ្ចឹងអានឹងគេថាមកឲ្យតែមាត់ទំនេរទៅណាហើយបងប្អូនញោមញាតនៅចិត្តឆ្ងាយទៅមុនពេលបាយគេបានដឹងបើគេដាំស្លលើហើយម្ដងនឹងបើគេប្រឹងគួសំកុំប្រកែកតែនៅប៉ាច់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 យ៉ាត់ដាច់ចង្ហាន់ទាំងអស់គ្នាបបាក់ឆាន់តាមផ្លូវបបាក់ឆាន់ចូលហាងឡើងតុកលើដែលគេនឹងមានមកខាងគេយេស៊ូមេងកព្រាគេចែកកង់ចែកបិចសភៅហើយអ្នកក្រគេប្រក់ផ្ទះចែកសត្វតមានប្រយងហេតុតែអាត្មាមកតែឯងគ្មានបាក់គ្មានពួកអីគេណាញោមណាគ្មានពីណាជួយឲ្យប្រយងឲ្យអីទេដូចតែកន្លែងគ្នាគេគេត្រូវគ្នាស៊ីសុខគ្នាឲ្យប្រយងនឹងគេសោកប្រមាណពីនោះមកទេណានេះត្រូវប្រយងគ្នាអញ្ចឹងណោះបើញាតញោមនៅស្ដាប់បានតទៀតអាត្មាសំដែងតិចទៅទៀតដែរកំអាលណាញោមគេថាអ្នកស្ដាប់ធំណែគេថាអញ្ចេះអ្នកបដាលមាន5ទឹកអ្នកបដាលមាន5ទឹកដល់អ្នកស្ដាប់ធម៌មាន7ទឹកទឹកច្រើនជាងអ្នកបដាលមែនទេញោមដល់ទៅពេលអ្នកបដាលមាន5ទឹកអ្នកស្ដាប់ធម៌មាន7ទឹកទឹកទី1 7ទឹកទឹកទី2 6ទឹកទឹកទី3 5ទឹកទឹកទី4 4ទឹក10ផឹងវាមួយទឹក10ទឹកវាមួយម៉ែត្រទឹកទី1 7ទឹកវាស់ពីកទីលមកដល់ក្បាលអង្គុយត្រង់ភ្លឹង7ទឹកមិនខ្វះទឹកទី2ទៀបបន្តិចមកនៅ6ទឹកដល់ឡទឹកទី3ទៀបតិចទៀតមកនៅ5ទឹកទុំខ្នងបន្តិចដល់ឡទឹកបន្តមកទៀតមកនៅ4ទឹកក្បាលដល់ជង្គង់ទឹកចុងក្រោយក្បាលដល់កទីលអាហ្នឹងទឹកពីខ្ពស់មកទាបណាទឹកម៉ែប
ប៉ុន្តែក្នុងថ្ងៃនេះដូចអត់ឃើញមានទៀបទេមានតែដកកយល្ហុងរមើលអាត្មាតាមកំពុងមើលញោមញិតញោមញិតកំពុងទៅសួរអាត្មាក្នុងអារម្មណ៍ប៉ុន្តែមិនតន់ចេញមកក្រៅអាត្មាដឹងថាកំពុងសួរអាត្មាថាបដាយជាប្រគុណអ្នកសួរនោះមកពីវត្តណាឈ្មោះអីតំណងសួរអញ្ចឹងគេហៅថាប្រគ្រូកងរៃដីក្អមឆ្នាំងបើញោមមិនស្គាល់លោកទេអាត្មាសួរញោមមួយម៉ាត់ញោមដែលឃើញគោពាក់ស្បែកជើងអត់គោអ្នកស្រុកណាពាក់ស្បែកជើងអាទេស្រុកណាបោបានវែងជាងគេកំពង់ឆ្នាំងដែរអាទេដឹកអីបោបានវែងជាងគេឆ្លងខេត្តហ្នឹងហើយស្គាល់តែប៉ុណ្ណឹងស្គាល់ហើយហ្នឹងហើយស្រុកដេកគុណគេហៅប្រគ្រូកងរៃដីក្អមឆ្នាំងឆានបាយសិតទាំងឆ្នាំងទាំងឆ្នាំងមានកម្លាំងសំដែងធោះឲ្យប្រើល្បីល្បាញលឺក្រាន់តបានលឺព្រឺអស់កាយាយេយយេភ្លេចស្លាតាភ្លេចបរិយកុមារាកុមារីភ្លេចលេងដីភ្លេចបាយលុកបាយលរត់មកឈូឆអឆមើលមហាថែទាំងក្នុងសាលាទាំងក្រៅសាលាដោយគ្នាអត់បាយអត់ទឹកអីក៏អត់ស្អីតបានមើលមុខប្រគ្រូកងរៃដីក្អមឆ្នាំងប្រពុតឲ្យយើងរៀបខ្សែជីវិតជា3ផ្នែកផ្នែកទី1គឺផ្នែកខាងដើម100ចំណេះដាក់ខ្លួនបានគេឲ្យរៀនបួសតូចបួសស៊ីនំបួសធំបួសមិនសមទ្របបួសចាស់ងប់បួសមើលមែនមិនបាច់បកស្រាយទេក៏ប៉ុន្តែតូចបួសស៊ីនំហ្នឹងមិនមែនឃើញលោកតូចៗហ្នឹងបួសដោយសារឃ្លាននំទេហើយក៏មិនមែនទេក៏មិនដឹងយ៉ាងទៅវត្តឃើញលោកនំច្រើនចំខែភ្ជុំផងសុកទលេផងអូអស់តោះពេញសាលាអញនៅផ្ទះម៉ែជីរាល់ថ្ងៃបើទៅបួងគេបាត់ជ្រួលយ៉ាងឃើញលោកធ្វើការងារកប៉ិចកប៉ុករៀននធោះហើយដូចសបោនំស្អែកចាំមកលោកមើលមួយថ្ងៃទៀតអាយ៉ាថ្ងៃនេះជ្រើនជាងម្សិលមិញទៀតដាក់ចិត្តបួសមែនណាហើយក៏អញ្ចឹងឯងថាមែនទេតើតើតើរាល់ថ្ងៃអញ្ចឹងនំរបស់ក្មេងហ្នឹងគឺចំណេះវិជ្ជាដំដៃតន់នៅក្តៅបដៅមនុស្សតន់នៅក្មេងបានចាស់ចាស់យកមកប្រគេនលោកពីដើមថាដឹកគុណអើយទុកតែភ្នែករែងឆ្អឹងបានឲ្យសាច់យកចុះអាកូននោះលឿងអង្គុយញាត់ត្រឹតលោកធ្វើអញស៊ីទីក៏មិនដឹងឲ្យយកសាច់ចុះនោះតាមប៉ិតអាភ្នែកហ្នឹងឲ្យអនាគតហ្នឹងវារុងរឿងរីកចម្រើនចេះដឹងខ្លាចជាតសរទ្រុងជាឆ្អឹងចំអនៃគ្រួសារនៃប្រទេសជាតិដល់អញ្ចឹងគេថាវ័យតបងឲ្យវ័យរកចំណេះតែគ្មានចំណេះអត់ចំនួនអត់មានចំណូលរកចំណាញ់អត់បានទេតែយើងមានចំណេះបានមានជំនាញបានយើងទៅរកចំនួនជួញទៅរកចំណូលចូលវាបានចំណាញ់ចូលអត់មានចាញ់ជារៀងរាល់ថ្ងៃដល់តវ័យទី3ថ្ងៃរសៀលតុនទេជ្រេតុនទៀបរៀបអស់ស្ដងគុតហើយពីក្មេងដើរជើង4ខ្ញុំពេលព្រឹកដើរជើង4ថ្ងៃពេញចំនួនដើរជើង2ដល់ពេលរសៀលឈប់រស៊ីឈ្មោះញីរៀបស្មាដើរជើង3ប្រកែទូលសំឡីភ្នែកឡើងមកតបខ្ញុំដឹងភ្នែកមកតបអីដែរហើយជិះប្រកែទូលសំឡីអីដែរនឹងហើយសូរិយាតុនទេជ្រេតុនទៀបក្មេងកណ្ណធំខ្ញុំកណ្ណចាស់ប្រកបណាស់មកតែស្លាប់រជាមិនបានអាត្មាមិនមែនគ្រូធ្មប់ហើយក៏មិនមែនគ្រូទាយដែរប៉ុន្តែអាត្មាស្មានមើល90ឆ្នាំទៀតចុះមកសាលាហ្នឹងបើមានគេធ្វើបុណ្យ90ឆ្នាំទៀតមានគេធ្វើបុណ្យមសាទៀតមនុស្សមកសាលាហ្នឹងអត់មានអ្នកហ្នឹងទេសត្វអ្នកថ្មីទាំងអស់ទាំងលោកទេក៏លោកថ្មីដែរចុះគេទៅណាគេដឹងអីនៅដីហ្នឹងឯងគិតមិនផុតបើគិតមែនតើគិតមិនផុត
មហាថែបជនច្រើនជាងអនុថែត្រូវតែសកុតព្រះអង្គគ្រប់អង្គក៏កិច្ចមិនផុតក៏សកុតគ្រាន់តែមុននឹងក្រោយយាយតាគាត់នឹងដល់ថ្ងៃស្លាប់នេះវាអត់តាអាត្មាមួយទៀតដែលមិនស្លាប់ព្រោះវាមិនដឹងថាស្លាប់ធ្វើអីបើគេដណ្ដើមនេះស្លាប់លន់ហើយយើងប្រខំដណ្ដើមស្លាប់ធ្វើអីប៉ិនតែយើងថាមិនទៅក៏មិនកើតព្រោះអាស្លាប់នឹងមានមេណាចង់ខំលេបថ្នាំដកកដកអីឲ្យគេរឹតឲ្យគេកោសខ្យល់ឲ្យបញ្ចង់នេះផងគ្រាន់តែឈឺរៀងធ្ងន់បន្តិចគេតាមអាចារ្យខ្លះខឹងគេទៀតគេអាចារ្យមកជួយសូត្រធោះហៅតានឹងមកទៅខ្ញុំមិនតាន់អីណាព្រោះចំណាំមកតានឹងឲ្យតាតានឹងមកស្លាប់ណែអញ្ចឹងមនុស្សយើងអត់ចង់ស្លាប់ទេអញ្ចឹងហើយបានយើងថាឥឡូវដល់វ័យចុងក្រោយគ្មានអីទីពឹងទេញោមនឹងកាលនៅក្មេងឲ្យរស់រឿងអញវ័យយូរដូរហាប់គេដូរវាយបានដល់ទៅចាស់ហើយដើរយោងខ្លួនរួចមានតែបុណ្យកុសលប៉ុណ្ណឹងឯងណាមានបុណ្យច្រើនកូនគេចិញ្ចឹមទៅណាខ្វះបុណ្យតដាប់តដួសទៅដើរកាត់កផ្លោកកាត់អីលក់ដងកខ្លួនឯងទៅហើយអញ្ចឹងតែមានបុណ្យទេបានរស់នៅបានអញ្ចឹងវ័យចាស់ចំណាស់ប៉ុណ្ណេះវ័យទី3ឲ្យរកបុណ្យនឹងចែកជីវិតជា3ប៉ុណ្ណឹងប្រគុណម្ចាស់និមន្តសួរចុះប្រយ័ត្នអត់ជាងហាន់ឆាន់សូមជ្រាបសាធុយេញោមសុបាយហ៎គាំទ្រអនុថែប្រអប់អាត្មាគាត់ទៅសួរថាគូស្រុកណាពាក់ស្បែកជើងញញុំស្គាល់ថាគូកំពុងឆ្នាំងហើយគូល្បីមែនគូនឹងញោមហើយអនុថែសួរទៀតបច្ចៈហើយបច្ចៈទៀតហើយចុះគូកំពុងឆ្នាំងទៅស្រុកណាដឹកអីឆ្ងាយជាងគេដឹកខ្អមអេហើយឥឡូវហ្នឹងដល់ហើយញោមហើយចឹងឃើញសុបាយញោមសុបាយចឹងសួរបន្តិចទៀតចុះញោមណាហ្នឹងហើយទឹកម៉ោងតន់10ទេចាំថែមបន្តិចទៀតឲ្យអនុថែបន្ថែមសំណួរសាប់ថែមចម្លើយបន្តិចឥឡូវនេះអនុថែឆ្លើយហើយចឹងយើងជាអ្នកកាន់ពុទ្ធសាសនាត្រូវរៀបចំជីវិតជា3ផ្នែកដោយអនុថែបានសម្ដែងហើយដល់ពេលដែលយើងរៀបចំជីវិតបានល្អអញ្ចឹងហើយដំណើរជីវិតរបស់យើងនឹងតទៅខាងមុខទៀតចេះតែរុងរឿងខ្ពស់ឡើងខ្ពស់ឡើងពោភ្លឺអញ្ចឹងបានជានៅក្នុងធម៌ប្រពុតត្រង់បែងចែកមនុស្សនឹងជា4ណោះវាមានមកងឹតទៅវិញងឹតមកភ្លឺទៅងឹតមកងឹតទៅភ្លឺមកភ្លឺទៅភ្លឺណែអាក្នុងអត្តន័យទាំង4ហ្នឹងញោមយល់ខ្លួនឯងអញ្ចឹងបើសិនជាអ្នកមកហើយមានទ្រព្យសម្បត្តិចាយវាយបរិបោហោហៀហើយមិនចេះធ្វើបន់ធ្វើកសលទេត្រឡប់ទៅវិញអាហ្នឹងងឹតឈឹងត្មងឥឡូវក្នុងទីនេះអ្នកម្ចាស់ដើមបន់មានទាំងធ្វើបន់បច្ច័យ4អនុថែអញ្ចឹងចង់សួរអនុថែថាដូចមកដេចទៅដែលហៅថាបុណ្យបច្ច័យ4នោះអនុថែសូមនិមន្តប្រាប់អបគុណណាស់ខ្ញុំកណាអាត្មាភាពបានលឺរៀបរាប់អំបញ្ញមិញនឹងមានចម្ងល់ឥឡូវដល់វគ្គអាត្មាឆ្ងល់សូមសួរវិញហើយញាតញោមបើថារឿងណាត្រូវសោចមិនបាច់ខ្ជិបទុកគេប្រលែងអីអស់ព្រោះអាសោចនឹងជួនកាលគេថតជាប់ក្នុងកាមេរ៉ាអាសោចខ្ជិបមាត់នឹងមិនដឹងដូចស្អីណាបើថាប់ចំហមាត់ឲ្យវាប្រឡែងទៅតែមកនេះស្រស់មួយយ៉ាងអាខ្ជិបនឹងកបួចលិចកបួចកើតមើលទៅកបីយ៉ាងមិនដឹងឯងប្រគុណម្ចាស់មិញថាគេអ្នកស្រុកអាមេរិកគេអ្នកមានទធាជ្រះថ្លាហ្នឹងគេទិញកង់ហូចគេទិញកង់ហ្នឹងខ្ញុំកណាចង់ដឹងនៅស្រុកកំពង់ឆ្នាំងហ្នឹងគេនិយមជិះកង់ដែរឬអត់បើអត់មានលុយទិញដល់ម៉ូតូទិញកង់ចូលចិត្តជិះកង់ហ្នឹងអនុថែខ្ញុំកណាអបគុណណាស្រុកខ្ញុំកណាត្រូវខាងនោះញាតញោមដឹងអាត្មានៅណាអត់
ាត្មាជីកណូតអាលោកទឹកផ្ទះញោមជេរតែអាត្មាទេមិនដឹងតែខែទឹកជីកតែកាត់វាលនឹងឯងហើយកណូតកាត់វាលនឹងទៅម្ពិញញោមដឹងឯងកណូតពួកណានោះឯងបើយើងនិយាយទៅគេហៅថាព្រែកតកុយហើយដីតកូលងលិចព្រែកផ្ទួលគេហៅអូត្រែងងាកទៅខាងកាត់គេហៅអូវែងខាងលិចកន្លែងដែងគេហៅកន្លែងស្នៀតបើងាកទៅឯជើងលកាលកៀតមកលងព្រៃស្នៀតភូមិតាពាំងជ្រះអាត្មានៅមកប្រឡប់ទៅនឹងមែនព្រែកត្មោហើយក៏មែនត្មោងហើយក៏មែនត្មែងហើយក៏មែនព្រែកត្មឹងក៏មែនព្រែកត្មាក់ដែរតាណាញោមកំពុងអាស័យយូថាចំម្លេះចំបេះដូងគ្នាហ្មងហ្នឹងហើយញោមអ្នកកំពុងអាស័យជ័យកហឹមហ្នឹងតើជីកតែកណូតកាត់តាមផ្ទះញោមហ្នឹងរាល់ថ្ងៃហ្នឹងឯងឲ្យតែខែទឹកទៅមកលើទេសម័យនេះមានផ្លូវជាតិមានស្ពានទៅលែងសូវកណូតអង្ការមុនអាត្មាទៅលើហ្នឹងអាត្មាធ្លាប់ដើរតាមហ្នឹងញយញោមព្រោះក្មេងភ្លៀងបែកធួពីហ្នឹងទៅផ្លូវប្រែកក្មេងហ្នឹងវាថាភ្លៀងយ៉ាប់ជាងផ្លូវសពងទៀតជាប់តភក់ហើយប្រគុណម្ចាស់ថានៅស្រុកលោកតើអត់មានលុយទិញម៉ូតូគេទិញកង់ជីកអ្នកខ្ញុំកណានៅខាងពីរៀងហ្នឹងគេអត់ជីកកង់ឯងបើគេមានលុយគេទិញគេអត់ជីកកង់ឯងគេຕົកកង់ឲ្យវិលគេជីកកែបតែបើយើងជីកកង់វាវិលអាម៉េចកើតវាមិនកោះហើយអញ្ចឹងអរប្រគុណណាស់ហើយប្រគុណម្ចាស់ក្នុងហ្នឹងទៀតមិញឮថាគេជីកម្ដងគេជីកស្រះនៅខាងស្រុកខាងកណាគេអត់ជីកម្ដងជីកស្រះទេគេជីកតែដីទេព្រោះបើវាម្ដងទៅជីកទៅអីទៀតបើវាស្រះជីកទៅអីទៀតគេជីកដីទៅវាបានស្រះហើយជីកដីទៅបានដងហើយហើយបើបានដងហើយបាច់តែជីកវាទៀតទេគ្រាន់តែស្ដារគ្រាន់តែកាយអីល្មមទៅបានហើយចង់សួរមួយទៀតស្អីដែលធំថ្លោសជាងគេសូមនិមន្តឆ្លើយឆ្លើយត្រូវបានរង្វាន់អីគេធំហើយថ្លោសជាងគេទៀតធំហើយថ្លោសអីគេញោមធំហើយថ្លោសមើលនៅនេះសិនក៏មានធំថ្លោសបានប្រយមធំហើយថ្លោសឆ្លោយឲ្យលឿនឆ្លោយត្រូវបានរង្វាន់ឆ្លោយមិនត្រូវគង់នៅនេះមកយូរវ៉ោហើយប្រកាសជានៅនឹងហើយទៅណាមួយទេញោមធំហើយថ្លោសអូនេះបដិជគុណនេះធំហើយថ្លោសសូមជ្រាបចិត្តត្រូវហើយចិត្តត្រូវហើយសរេបន្តិចទៀតសូមនិមន្តចិត្តត្រូវអីទៀតចិត្តត្រូវអញ្ចឹងបើធំធ្លោះក្បែរបដិជគុណនឹងធំហើយធ្លោះនេះត្រូវឲ្យខុសចាំទទួលរង្វាន់ពីបដិជគុណនងចោញោមពេញប៉ោះធ្លោះជាងគេពេញប៉ោះអីហាវ៉ៃចូលមកទេធ្លោះជាងគេមកទេអីហាវ៉ៃដែរនេះពាក្យហាវ៉ៃនឹងធ្លោះអាត្មាចំណាំមើលអាត្មាទៅប៉ុននៅអូស្រឡៅអ្នកមកពីហាវ៉ៃមៀតប៉ិនប៉ិនបាវពីបីអ្នកទៅប៉ិនប៉ិនបាវមកកន្លែងអាត្មាលោកលោកខំទៅនិយាយអូហេឡូស៊ីស៊ូស៊ីស៊ូគេថាដេគុណកាណាខ្មែរតើស្មាននៅបរទេសឃើញមានធំធំមកទៅខំទៅហេឡូហេអីដាក់គេចលាញ់ចលាំងគាត់មកណាគាត់អង្គុយសើចថាដេគុណកាណាខ្មែរទេហើយងាហ្នឹងមកឃើញមៀតអ្នកហាវ៉ៃវាមិនតូចដែរគាត់នឹងអង្គុយខ្ពស់ជាងគេដែរអញ្ចឹងឲ្យតែថ្លោសធំជាងគេគឺហាវ៉ៃហ្មងបែងប៉ោះក៏ហាវ៉ៃមកទេក៏ហាវ៉ៃមនុស្សក៏ហាវ៉ៃដែរវាមិនត្រូវទាំងអស់វាត្រូវខ្លះដែរព្រោះហាវ៉ៃនឹងច្រើនតែធំណាស់សធាក៏អញ្ចឹងដែរអ្នកហាវ៉ៃសធាក៏បានដែរតាព្រោះដើរប៉ុនឃើញអ្នកហាវ៉ៃច្រើនហើយកោះហ្នឹងក៏ខ្ពស់ជាងគេដែរបើតាមមើលគេថាមានចំណោត 100% ម៉ែត្រថ្ងៃណាមួយនាំអាត្មាទៅលូតម្ដងមើលយំ
អរប្រគុណណាស់ញោមអ្នកដែលធ្វើបច្ច័យ4បុណ្យនៅក្នុងទីនេះបច្ច័យ4គឺរបស់4យ៉ាងដែលយើងយកមកធ្វើជាបុណ្យព្រោះយើងរស់នៅរាល់ថ្ងៃវាអាស្រ័យរបស់4យ៉ាងគឺរបស់ស្លៀកពាក់របស់ហូបចុកកន្លែងដេកកន្លែងនៅនិងឆ្នាំជាបារោគរបស់ស្លៀកពាក់បានដល់ចៃវរៈបច្ច័យមានសពុតខោអាវសាវស្បៃមានកមាមានសរងមានហង្សៈស្បង់ស្បៃត្រៃជាពោអាហ្នឹងសម្រាប់ស្លៀកពាក់ហើយដាំពូស្លៀកកើតជាតិក្រោយចេះស្លៀកទៀតតែមិនដាំពូស្លៀកកើតជាតិក្រោយអត់ចេះស្លៀកទេតើអត់ចេះស្លៀកគេថែមកន្ទុយឲ្យមួយសម្រាប់បក់មូសហ្នឹងព្រោះអាហ្នឹងគាត់អត់មានពូស្លៀកអត់ចេះស្លៀកហូលទេពួកហ្នឹងហើយបច្ច័យមួយទៀតបណ្ណបាតតែបច្ច័យគ្រឿងបរិភោគឲ្យមានកម្លាំងរស់នៅរាល់ថ្ងៃត្រូវបរិភោគបើយើងមានជាកម្មសិទ្ធបានជាកម្មសិទ្ធិរបស់យើងបើយើងអត់ទេហូបឆ្អឹងហូបស្មៅហូបស្លឹកឈើមានប៉ុនអញ្ចឹងមកដែរយកកតុយមួយមកគ្មានស្ដាប់ធរទេសម្លឹងមើលក្រោមតុកឲ្យតែបានឆ្អឹងមួយពាន់ទៅអាហ្នឹងមកពីគ្នាអត់មានកម្មសិទ្ធិបរិភោគចាំរស់ដោយសារយើងឥឡូវយើងដាំតុកមានបាយទឹកនំចំណីត្រីសាច់គឺបណ្ណបាតតបច្ច័យសេនាសនៈបច្ច័យដូចញោមញាតជួយប្រក់ដបូលផ្ទះគេជួយកសាងកុដិសាលាព្រះពហិយប្រធានោតបច្ច័យដីប្រស្រីមហាពោធិព្រឹករួមទាំងដាំដើមពោធិព្រឹកនឹងក៏ចាត់ចូលជាទីគោរពបូជាផងជាចាត់ដីផងជាសេនាសនៈបច្ច័យផងដែរអាចជ្រកនៅបានដែរអាចគិលានភេទជ្ជបច្ច័យថ្នាំសម្រាប់រងាប់រោគដែលយើងរស់នៅបានអាយុវែងដោយសារមានថ្នាំជួយការពារឥឡូវយករបស់នឹងមកដាំពូទៀតថ្នាំបូរាណមានតាំងពីម្រេចដីផ្លៃពីកបាញ់ពីតកោអង្កោអង្កាញ់កលាញ់ថ្ងានត្រៀលត្រោះកវ៉ាន់គុយសកុំសមោទេព្រូសបលល្បែងឆ្កែស្រែងបាញ់ថ្ងៃដីតបុកអង្កំឡោចបាយក្តាំងត្រៀនខែតពោះប្រមាជាការខ្យងអីអញ្ចឹងទៅហើយដល់មកថ្នាំពេទ្យតាំងពីអាសប្រូស្រូវ៉ាសុលថៃណេណុលអាត់វីលគីនីនគីនីគ្រីនរីនីហ្វុងសម្រាប់លេបសម្រាប់ហាត់សម្រាប់រឹតសម្រាប់ស្រូបសត្វតថ្នាំសម្រាប់ចាក់អីទាំងអស់អានឹងឲ្យព្យាបាលរោគហើយឥឡូវយើងបានរបស់នឹងមានតាំងពីគិលានភេសជ្ជៈអមមកនឹងបរិវាររបស់វាជាអត្រេកលៀបមានតែមានស្គរមានទឹកដោះគោមានសេរ៉ូមានអូវ៉ាន់ទីនជាដើមអានឹងឲ្យសម្រាប់ដើមពូជมันមានជំងឺទឹកនឹងគាត់ធ្វើបច្ច័យ4នឹងមានន័យថាគាត់កំពុងតែដាក់ទ្រពគាត់ផ្ញើចូលទៅនីកាព្រះណាអង្គម្ចាស់សូមជ្រាបបើមិនជ្រាបទេសូមនិមន្តផ្សើមសាធុជ្រាបហើយមិនបាច់ផ្សើមទេហើយចុះបន់បច្ច័យ4នឹងទៀតមានប្រមាណស្ថានដែរទៅអនុថែសូមនិមន្តប្រាប់មាន2ស្ថានសូមជ្រាបសាធុតើស្ថានអ្វីខ្លះដែរសូមនិមន្តស្ថានទី1និងស្ថានទី2សូមជ្រាបតើទី1និងទី2ទី2និងទី1គេដឹងចឹងហើយតើទី1នឹងសន្តានរបៀបម៉េចហើយទី2សន្តានយ៉ាងម៉េចដែរសូមវិសัจជនីអរប្រគុណណាស់ប្រគុណម្ចាស់ខ្ញុំកណាឆ្ងល់បន្តិចនៅខាងកំពង់ឆ្នាំងគេនិយមធ្វើក្អមធ្វើឆ្នាំងដីតើក្អមមួយឆ្នាំងដីនឹងគេធ្វើធ្វើអីគេសូមនិមន្តប្រាប់គេធ្វើសម្រាប់ប្រើសម្រាប់ដាក់ទឹកឆាន់នឹងខុសហើយក្អមគេធ្វើសម្រាប់លក់ឆ្នាំងដីនឹងក៏ធ្វើសម្រាប់លក់ដែរបានជាដឹកឆ្លងខេត្តហ៎បើធ្វើសម្រាប់ប្រើមានពីណាទៅដឹកមកចឹងគេធ្វើសម្រាប់លក់ទេប្រគុណម្ចាស់សន្តានទី1យើងបានធ្វើជាមួយម៉ែឪអ្នករស់រៀនមានជីវិតដូចជាម៉ែឪនៅរស់យើងទិញខោអាវទិញកមាទិញយកបាយទឹកនំចំណីឆ្នាំពេទ្យទៅជូនគាត់ជាបច្ច័យ4ដែរនឹងសន្តានទី1បែបនៅរស់សន្តានទី2បែបអ្នកស្លាប់អ្នករស់នឹងក៏ធ្វើតបាន2ជាន់ដែរយើងធ្វើជាមួយម៉ែឪម៉ែឪបានរបស់នឹងយកមកធ្វើជាមួយប្រសង
អញ្ចឹងញោមធ្វើបន់តាមផ្ទះឲ្យបានចំណាញ់បន់ញោមធ្វើអញ្ចឹងទៅឲ្យកូនកូនទិញរបស់ហ្នឹងមកថ្វាយអង្គមជូនម៉ែសិនរួចបានម៉ែឪយករបស់ហ្នឹងមកប្រគេនប្រសងបន្តទៀតទៅព្រោះគាត់ដឹងថាអាយុគាត់មិនទៀងគាត់ធ្វើបន់បន្តអាហ្នឹងបានបន់តទៀតឯមួយបែបទៀតយើងឧទ្ទិសកុសលហ្នឹងបញ្ជូនទៅដល់អ្នកស្លាប់ដូចជាថ្ងៃហ្នឹងអញ្ចឹងគ្រូឧបជាយាចាខួបកំណើតដែលខំកសាងវត្តនេះឲ្យកើតឡើងមកហ្នឹងណាវត្តហ្នឹងអាត្មាឃើញកសាងស្រៈស្រាំមកមែនព្រោះអាត្មាធ្លាប់ចេញចូលសួរបាក់ដៅនឹងញឹកញាប់ដែរឥឡូវហ្នឹងអ្នកដែលស្លាប់ទៅប្រមាណហ្នឹងក៏យើងឧទ្ទិសកុសលហ្នឹងទៅឲ្យនឹងឯងហើយដែលគេហៅថាបច្ច័យ4មាន2សន្តានប្រគុណម្ចាស់ចង់សួរមួយទៀតដែរចុះបើសិនជាក្អមនឹងគេធ្វើសម្រាប់លក់សម្រាប់ដាក់ទឹកអញ្ចឹងស្រុកនោះគេមានប្រើពីងដែរឬអត់សូមនិមន្តប្រាប់អនុថែសួរនោះប្រហែលជារៀបចំផ្ទះឲ្យញោមឆ្លើយតំសួរជាប់ផ្ទះអនុថែទៀតណានៅនោះគេប្រើពីងដែរតើអនុថែចុះចាស់គាត់ទៅងូតទឹកទលេមិនកើតគាត់ទៅម្ដងមិនកើតតើគាត់ងូតទឹកឯណាសូមប្រាប់គាត់មុជទឹកក្នុងពីងហ្នឹងមានតែមុជឯណាខុសស្លាស់ខុសពីស្រុកខ្ញុំកណាស្រុកខ្ញុំកណាចាស់ងូតទឹកក្រៅពីងហើយស្រុកដឹកគុនងូតក្នុងពីងអញ្ចឹងចំណាញ់ទឹកវាអត់ហូរទៅណាទេងូតទៅនៅក្នុងនឹងអដាលហ្នឹងឯងអូស្រុកហ្នឹងគេងូតអញ្ចឹងណោះស្រុកខាងកណាចាស់ដល់ក្មេងដល់គេងូតទឹកក្រៅពីងអរគុណណាស់សូមនិមន្តងូតក្នុងពីងថាមែនជាប់ផ្ទះអនុថែមែនយងអេអនុថែចំជាបញ្ញានឹងឆ្លាតណាយងមើលដេញអត់តន់ទេបញ្ញាអនុថែនេះបើឆ្លាតអញ្ចឹងបើឆ្លាតអញ្ចឹងទេជាចុងក្រោយខ្ញុំកណាចង់សួរអំពីអានិសង្ឃចង់សួរថាអ្នកម្ចាស់ផ្ដើមបុណ្យដែលគាត់បានធ្វើបុណ្យក្នុងពេលនេះនឹងតើបានផលបានអានិសង្ឃយ៉ាងណាហើយនៅពេលដែលអនុថែឆ្លោយបញ្ចប់នៅបទរទេសនាអំពីអានិសង្ឃនឹងហើយអនុថែនឹងជួយបញ្ចប់បទរទេសនាឲ្យខ្ញុំកណាផងពីព្រោះកាលដើមខ្ញុំកណាអ្នកបើកអញ្ចឹងចង់ក្រោយឲ្យអនុថែបတ်ឲ្យផងសូមអរតនីអខ្ញុំកណានឹងคลายខ្លួនទៅជាអ្នកបတ်អញ្ចឹងកុំភ្លេចណាបើរូតកប៉ៅហងស័កកប៉ៅថងយឹមយកស្អីស្អីត្រូវហៅកណាទៅបတ်ឲ្យបើអញ្ចឹងចុះឲ្យគេបတ်បានដបអាកប៉ៅហងស័កដាក់ស្អីក្នុងនឹងអត់ឲ្យទៅបាត់ឲ្យផងទេអរគុណណាស់មុំសួរមួយម៉ាត់បដាច់ប្រគុណដឹងដែរឆ្នាំងដីនឹងកំសៀវនឹងគេយកមកដាំអីគេយកមកដាំទឹកក្តៅអត់ទេនៅខាងស្រុកខ្ញុំកណាគេដាំទឹកត្រជាងដាំទៅកុំឲ្យវាក្តៅហើយបើទឹកក្តៅហើយនៅដាំទៀតមិនកាលបានឆាន់ស្រុកនោះចម្លែកណាតែខាងណាគេដាំមកទឹកបច្ចាក់ទេកុំក្តៅទេអរប្រគុណណាខ្ញុំកណាមកតាមផ្លូវឃើញគេជិះអាម៉ូតូដៃធំធំខ្ពស់កង់ធំៗហើយឃើញជនជាតិបរទេសជិះអាម៉ូតូហ្នឹងឆ្ងល់ហ្មងចង់សួរមួយទៀតហេតុអីបានគេជិះអាម៉ូតូធំធំហ្នឹងគុណចាស់សុំនិមន្តទេឆ្ងល់ណាស់សង្ស័យជាប់តាក់ទៀតដឹងទេញោមឆ្ងល់អីឆ្ងល់គេចូលចិត្តជនជាតិគេជិះអាម៉ូតូធំធំព្រោះមៀបគាត់ធំធំអញ្ចឹងបើទិញអាម៉ូតូតូចជិះអត់ស្រួលទេអញ្ចឹងទិញអាធំជិះទៅវានឹងល្អអនុថែសូមជ្រាបអរប្រគុណណាស់សាធុឲ្យគ្រប់3ដងប្រគិនពរឲ្យបួសរហូតកុំឲ្យសឹកឯសោះឲ្យទេវតាទោសបរមីវត្ថុស័ក្តិនឹងវត្តនឹងថែអាសាប្រគុណម្ចាស់ឲ្យនៅរហូតកុំឲ្យសឹកឯសោះដាច់ពូជអីដាច់ទៅ
គេតេញម៉ូតូអាធំនឹងជីកទៅវានឹងស្រួលបើខ្ញុំកណាមិនតេញទេជីកទៅនឹងមិនទៅមុខខ្ញុំកណាមិនជីកទេមកអាម៉ូតូជីកទៅនឹងកាលបានដល់ទេតោះជីកបោលលើមុខបានដល់អរប្រគុណណាស់គុណម្ចាស់អញ្ចឹងដោយសារពេលវេលានេះមិនណោយផលទេតែនៅបាច់បាច់ថ្ងៃអាសៀលនៅនឹងនឹងយេយយដាច់ចង្ហាន់អ្នកសិល5បើអញ្ចឹងបុណ្យកុសលដែលកើតឡើងមានច្រើនញោមអ្នកដាំដើមពោធិព្រឹក្សប៉ុណ្ណាប៉ុន្តែនិយាយដោយខ្លីសួរថាបុណ្យនៅតាណាបុណ្យវាមិនមែននៅលើបច្ច័យ4នៅលើពោធិព្រឹក្សឬក៏ថាស្អីមួយឈ្នះស្អីមួយទេកុំឲ្យតែហេកសាងពហិឈ្នះធ្វើបច្ច័យ4ឯងធ្វើបច្ច័យ4ឈ្នះដាំដើមពោឯងដាំដើមពោឈ្នះកសាងវត្តវានៅលើចិត្តរបស់យើងបើចិត្តប្រកបដោយសេចក្តីប្រមាថធ្វើប្រមាណក៏វាមិនណាស់ណាដែរធ្វើអីក៏ដោយបើសិនជាយើងធ្វើមានចិត្តថាអញចង់ធ្វើឲ្យគេមើលមកសម្បោមថាឃើញថាអញនឹងលយអានឹងវាប្រកបទៅដោយលោភៈចិត្តប្រកបទៅដោយតណ្ហាអញ្ចឹងក៏វាមិនសូវជាបានបុណ្យដែរប៉ុន្តែបើមេត្តាចិត្តជ្រះថ្លាបូជាគោរពចំពោះពុទ្ធសាសនាតាំងចិត្តស្មោះអានឹងបុណ្យរាប់មិនអស់ណាញោមបុណ្យអីក៏ដោយបច្ច័យ4ក៏ដោយកុំឲ្យថាហេអញធ្វើបច្ច័យ4នឹងឲ្យអ្នកស្រុកមើលមកអញនឹងថាលយជាងគេណាហើយអញ្ចឹងទៅកុំឲ្យថាអញនឹងមានលុយមានកាក់ដូចគេឲ្យមិនបានធ្វើបុណ្យឡើយធ្វើឲ្យលោជាងគេមើលអញ្ចឹងតាំងចិត្តអញ្ចឹងក៏មិនបានតើលើយើងតាំងចិត្តថាធ្វើទៅយ៉ាងណាយ៉ាងណាខ្លួនយើងវាមិនទៀងបានប្រមាណក៏ប៉ុណ្ណឹងឲ្យត្រេកអរបានញោមយិតមកចូលរួមអានឹងបានបុណ្យរាប់មិនអស់អញ្ចឹងមិនបាច់ប្រឡងប្រជែងថាមួយណាច្រើនជាងមួយណាទេពពុទ្ធសំដែងទៅចេតនាហង្ភិកវេបញ្ញាំងបទៀងមិមនាលភិក្ខុទាំងឡាយតថាគតពោលថាបុណ្យនឹងបាបអាស្រ័យនៅលើចិត្តគឺនៅលើចេតនាអ្នកដាំពូជបច្ច័យ4នឹងឲ្យគេបានហូបចុកអនាគតទៅកើតឡើងមានទ្រព្យសម្បត្តិច្រើនដោយអនាថាបណ្ឌកសេដ្ឋីដោយវិសាខាអញ្ចឹងណាញោមហើយម្យ៉ាងទៀតបុណ្យកុសលដែលយើងដាំដើមពោធិព្រឹក្សក៏រមែងគេគោរពគេបូជារាល់ថ្ងៃបានបុណ្យរាល់ថ្ងៃអ្នកកសាងពហិកសាងសាលាកាលណាគេនៅគេប្រើប្រាស់យើងបានបុណ្យរាល់ថ្ងៃដែរហើយអ្នកដែលជួយឧបត្ថម្ភដល់ក្មេងកំព្រាកំសត់ទុរគតជួយជីវិតគេឲ្យរស់បានជាទេវតាជួយជីវិតយើងឲ្យរស់បានដូចគ្នានឹងដែរអញ្ចឹងសត្វតបុនសត្វតអានិសងបុនអានិសងនឹងច្រើនណាស់សូមមទឹះចែកចាយផ្សាយជូនដល់បពការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតយីទួតតាលាយីលាឲ្យគាត់ហៅគ្នាមកទទួលអត្តមនុញ្ញផលកសលផលបុនទាំងជីដូនទាំងជីតាទាំងម៉ាទាំងកងចឹកចែសោហៀទាអ៊ីពេកិលដែលចែកឋានទៅទាំងនោះមកទទួលបើមិនដឹងទេសូមទេបនិកោអមទេផ្ដានៅគ្រប់ទីកន្លែងនេះបីបាច់ថែរសាការពៀននឹងហៅអញ្ជើញប្រាប់ប្រគុណម្ចាស់គ្រប់ព្រះអង្គអតីតបច្ចាធិការវត្តអតីតអាចារ្យគណៈកម្មការវត្តពុទ្ធបរិស័ទដែលមានគុណបំណាច់ចំពោះជាតិសាសនាបូជាពលីជីវិតដើម្បីបបផែតជាតិសាសនានេះសូមឲ្យលោកទទួលអត្តមនុញ្ញផលក្នុងកម្មវិធីបុណ្យនេះកំខានឡើយ